บางคนเห็นอังเลอยู่ไว้แต่มันใจอ่านแบบนี้ให้บางคนในจังจะประดามเห็นอังเลดังท่าเธอหมดบ้านเห็นใช่ไหมครับให้โยธาไปสร้างอังเลประบาเห็นไหมนี้แบบส่งมือวิดีโอนี้ให้เปอร์เซ็นต์จีบางคนจังบาดแจตั้งไปดามอสมองคนจูแต่มือวิดีโอบางnhómตั้งปีมาจังเลยจะประดามปีช่วยยันเนี่ยตะโบม้าให้บางคนเห็นตามดำหน่อยชีวิตแท้คือสมองคนจูต่อการ YouTube มาดำปีเห็นตาม playlist บางnhómบ้านđã chú hay bảo vệ miền tam lục đạp lục đòi và ní cứ chia sầm liền sạ sầm liền clay tị bấy đà mà sầm liền ai sầm liền ít hay video ní cứ chia video sầm liền ít và to vì video môn tị để xa tại vì miền ưu họ và thèm chứ chẳng chẳng phải bằng ôn này ní chạy vì ưu họ sạ sầm liền clay ít ní hay ban chờ chẳng và to mà ní cứ bà dân do ít bộ mười anh sầm liền đó cứ sầm liền in họ đôi chuyện ní mà dân an thá bà phí phớt pi sẽ lấy phớt ý nớ phớt ý nớ pin phớt in pin ai sẽ lấy phớt ý nớ phớt ý nớ fin phớt in fin bơ ý nớ bin bơ in bin vấp ý nớ win và in win mỗi tiết cứ và ai sẽ đánh x bộ mỗi chi sẽ đánh cơ y phát y g fic fa x fic ba y g big ba x big và y g wig và x wig da i g dig da i dig mỗi ní cứ i bộ mỗi thơ xong lên it pa i tha pit pa it pit ha i tha hit ha it hit mỗi ní cứ i bộ mỗi x lên x x sa x sex sa x sex ma x makes ma x makes bà xong ăn đón tiếng pa i n pin pa in pin fa i n fin fa in fin ba i n bin ba in bin wa i n win wa in win fa i g fig fa x fig ba i g big ba x big wa i g wig wa x wig da i g dig da x dig pa i tha pit pa it pit ha i tha hit ha it hit sa i x sex sa x sex ma i x makes ma x makes mà xongต่อมาครั้งนี้คือจะ story มา story เรื่อง have มา have យើងបកថាជួយmàចឹងរឿងរបស់យើងបកបែបថាជួយផងជួយផង one have my friend is in a net have my friend is in a net two I can rip it with the pin I can rip it with the pin three I can dig under
the net I can dig under the net I can hit 4 thank you now I can win thank you now I can win បើយើងមានពាក្យកលឹះគឺ help ប្រែថាជួយ under ខាងក្រោម thanks ប្រែថាអរគុណ now ឥឡូវនេះបាទឥឡូវសូមរៀនបកប្រែទាំងអស់គ្នា help my fin is in a net ជួយខ្ញុំផងណា my fin គឺប្រុយអញ្ចឹងអានេះគឺតួអង្គថៃណាតួអង្គថៃប្រុយរបស់ខ្ញុំគឺនៅក្នុងសំណាញ់ណាជួយខ្ញុំផងប្រុយរបស់ខ្ញុំនៅក្នុងសំណាញ់ I can rip it with the pin បាទនៅក្នុងនេះតួអង្គមឹកគាត់មកបាទទីទៀតខ្ញុំដាក់រូបភាពសាច់រឿងហ្នឹងឲ្យបងប្អូនទាំងអស់គ្នាមើលបាទខ្ញុំអាចបាទ rip ពាក្យ rip នេះថ្នាក់ពីកិរិយាសព្ទប្រែថារហែកដល់ពេលនេះគឺខ្ញុំអាចហែកវាជាមួយ with ប្រែថាជាមួយ this ប្រែថានេះ pin មកចូលខ្ទាស់ណាអញ្ចឹងខ្ញុំบอกថាខ្ញុំអាចហែកវាជាមួយមកចូលខ្ទាស់នេះ I can dig under the net ខ្ញុំអាចជីកដីពាក្យ dig ខ្ញុំអាចជីក under ខាងក្រោមខ្ញុំអាចជីកខាងក្រោមសំណាញ់ខ្ញុំអាចជីកខាងក្រោមសំណាញ់អានេះតួអង្គក្តាមមក2ក្តាមមួយដែរក្តាមមួយទៀតគាត់ថា I can hit ខ្ញុំអាចវាយខ្ញុំអាចវាយពាក្យ hit បាទទី4នេះថៃមកតួអង្គថៃគាត់នេះវិញ thank you អរគុណអ្នកពាក្យ thank អរគុណ you ហើយអ្នកអរគុណអ្នក now I can win ឥឡូវនេះខ្ញុំអាចឈ្នះហើយបាទនេះគឺជារូបភាពបាទរឿងរបស់យើងអញ្ចឹងសូមបងប្អូនអរគ្នាអាចមើលបន្ថែមដើម្បីឲ្យយល់ន័យថារឿងហ្នឹងគឺគេនិយាយពីអីបាទហើយវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងអរគុណបងប្អូនអរគ្នាបើសិនជាបងប្អូនពេញចិត្តវីដេអូនេះសូមបងប្អូនចុច share និង like ឲ្យបងប្អូនដទៃទៀតបានឃើញផងហើយបើសិនជាបងប្អូនចូលទៅកាន់ YouTube ហើយបងប្អូនគិតថា YouTube របស់ខ្ញុំមានប្រយោជន៍សូមបងប្អូនជួយចុច Subscribe ហើយនិងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតខ្ញុំនឹងព្យាយាមបាទអាប់ឡូតវីដេអូចូលទៅកាន់ YouTube ពីការបង្រៀនពីដើមដល់ចប់ហើយនឹងបោះក្បាយសម្រាប់ឲ្យបងប្អូនតូចៗដែលទើបចាប់ផ្ដើមរៀនភាសាអង់គ្លេសក៏អាចរៀនបានដែរអរគុណបងប្អូនអរគ្នា